ងគ្មានក្តីសុខធុញមែនទេឈប់ការទុកហើយចាស់ចេញហត់មែនទេគង់បន្តបើអស់ស្រឡាញ់ចង់ប្រាប់វិញថាអូនក៏គ្មានក្តីសុខពេញស្រឡាញ់យើងក៏នៅជាមួយគ្នាអស់ស្រឡាញ់គឺបែកគ្នាទៅគុំទុកពេលស្រឡាញ់នឹងរត់ថ្ងៃចង់ឃើញតែមុខពេលជួបមុខបងតែងថាមិនចង់គ្នាជាក្តីសុខបងពេលដែលបងគ្មានអូចេញមួយនេះថ្ងៃក្រោយជួបឬលែងជួបទីស្រាយលើប្រងលេខាថែខ្លួនឲ្យល្អថែខ្លួនឲ្យល្អថែខ្លួនឲ្យល្អជាក្តីសុខអូនហបីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច